ពុតជាខ្លាំងមែនកងទ័ពតាលីបង់ដណ្ដើមបានទីក្រុងកាប៊ុលយកមកគ្រប់គ្រងបន្ថែមទៀតត្រឹមតែ10ថ្ងៃប៉ុណ្ណោះដោយមិនបង្ហូរឈាមសំបីតែមួយដំណក់ព័ត៌មានលម្អិតរាយការណ៍ដល់លោកសែមបូណាប្រវិដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក បាទអរគុណលោកមន្តជនដូចយើងបានដឹងហើយថាក្រុមតាលីបង់បានគ្រប់គ្រងអាកាសស្ថានការពីថ្ងៃចន្ទនេះក្រោយពីលោកនាយករដ្ឋមន្ត្រីអាសាតហ្គានីបានភៀសខ្លួនចេញពីប្រទេសនិងបានទទួលស្គាល់ថាក្រុមបះបោបានឈ្នះសង្គ្រាម20ឆ្នាំចុងក្រោយនេះការប្រឆាំងគូអភិញាក់អឺរបស់រដ្ឋាភិបាលដោយក្រុមសកម្មប្រយុទ្ធកាន់កាប់វិមានប្រធានាធិបតីកាលពីយប់ថ្ងៃអាទិត្យបានបង្កឲ្យមានការភ័យខ្លាចនិងភ័យស្លន់ស្លោនៅក្នុងរដ្ឋធាន
លការគ្រប់គ្រងរបស់អ៊ីស្លាមយ៉ាងតឹងរឹងរបស់ក្រុមតាលីបង់ដែលមានសភាពជ្រួលច្របល់ខណៈដែលពួកមនុស្សបានជួបជុំគ្នានៅព្រលានយន្តហោះអន្តរជាតិទីក្រុងកាប៊ុលលោកនាយករដ្ឋមន្ត្រីបានភៀសខ្លួនចេញពីប្រទេសកាលពីថ្ងៃអាទិត្យខណៈដែលអ្នកបះបោបានប្លោមព័ទ្ធទីក្រុងកាប៊ុលដោយក្រុមទាហានតាលីបង់ទទួលបានជ័យជំនះទូទាំងប្រទេសដែលមើលឃើញថាទីក្រុងទាំងអស់បានធ្លាក់ចូលក្នុងការគ្រប់គ្រងរបស់ពួកគេត្រឹមតែរយៈពេល10ថ្ងៃប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីកានីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ក្រុមតាលីបង់បានឈ្នះដោយសារតែពួកគេប្រើកាំបិតនិងកំភ្លើងហើយបច្ចុប្បន្ននេះទទួលខុសត្រូវចំពោះកិត្តិយសទ្រព្យសម្បត្តិនិងការពារជនស្នេហជាតិរបស់ពួកគេសង្គ្រាមជាង20ឆ្នាំចុងក្រោយនេះឈ្នះតែមួយសប្តាហ៍ប៉ុណ្ណោះក្រុមតាលីបង់ឈ្នះសង្គ្រាមនៅអាហ្គានីស្ថានដោយការសន្យាជាមួយនឹងអាមេរិកព្រមចូលរួមតុចរចាជាមួយនឹងរដ្ឋាភិបាលលោកកានីដោយសន្តិវិធីហើយដូច្នេះហើយទើបកងទ័ពតាលីបង់ដើរចូលទីក្រុងកាប៊ុលដោយគ្មានបាញ់មួយគ្រាប់ទោះជាយ៉ាងណាក៏អន្តរជាតិនិងពលរដ្ឋអាហ្គានីស្ថានភាគច្រើននៅមិនទុកចិត្តលើរបបគ្រប់គ្រងតាលីបង់នោះទេគណៈដែលមន្ត្រីអន្តរជាតិនិងជនស៊ីវិលជាច្រើនម៉ឺននាក់កំពុងនាំគ្នាសម្រុកចាក់ចេញពីប្រទេសមួយនេះដោយពលរដ្ឋភាគច្រើនបានសម្រុកទៅដកប្រាក់ពីធនាគារដើម្បីគេចចេញពីការឡោមព័ទ្ធឡើងកាន់អំណាចនៃពួកតាលីបង់បាទលោកមន្ត្រីនៅក្នុងពេលនេះដែរបណ្ដាប្រទេសជាង60បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយលើកឡើងថាជនជាតិអាហ្គានីស្ថាននិងពលរដ្ឋអន្តរជាតិនានាដែលមានបំណងចង់ចាក់ចេញពីប្រទេសអាហ្គានីស្ថានត្រូវតែមានការអនុញ្ញាតឲ្យចាក់ចេញពីទីហានលីបង់គណៈដែលអាហ្គានីស្ថាននិងច្រកព្រំដែនទាំងឡាយក៏ត្រូវតែបើកទ្វារចំណេញបណ្ដាប្រទេសទាំងនោះមានដូចជាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសមួយចំនួនទៀតរួមមានអូស្ត្រាលីកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនកូរ៉េខាងត្បូងកាតានិងចក្រភពអង់គ្លេសជាដើមទីភ្នាក់ងារសារព័ត៌មានរយទ័របានដកស្រង់ការលើកឡើងរបស់បណ្ដាញប្រទេសជាង60នោះនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយថាអ្នកដែលមានអំណាចនិងសិទ្ធិអំណាចនៅទូទាំងប្រទេសអាហ្គានីស្ថានមានទំនួលខុសត្រូវចំពោះការពារជីវិតមនុស្សនិងទ្រព្យសម្បត្តិនិងសម្រាប់ការស្ដារឡើងវិញភ្លាមៗនៅសន្តិភាពសន្តិសុខនិងសម្ដាប់ធ្នាប់ស៊ីវិលសេចក្តីថ្លែងការណ៍ដដែលបានបន្ថែមថាប្រជាជនអាហ្គានីស្ថានត្រូវទទួលបានការរស់នៅប្រកបដោយសុវត្ថិភាពនិងសេចក្តីថ្លៃថ្នូរក្នុងនាមសហគមន៍អន្តរជាតិយើងត្រៀមខ្លួនរួចជាស្រេចក្នុងការជួយជ្រោមជ្រែងដល់ពួកគេជាមួយនឹងគ្នានោះដែរមន្ត្រីបញ្ជាការរបស់យោធាអាមេរិកក៏បានអនុញ្ញាតឲ្យកងទ័ពចំនួន 1,000 នាក់ផ្សេងទៀតជួយជម្លៀសពលរដ្ឋអាមេរិកនិងអាហ្គានីស្ថានដែលធ្វើការឲ្យពួកគេចេញពីទីក្រុងកាប៊ុលផងដែរគណៈដែលអាមេរិកបានលើកឡើងថាខ្លួននឹងគ្រប់គ្រងការត្រួតពិនិត្យផ្លូវអាកាសដើម្បីជួយសម្រួលដល់ការចាកចេញរបស់ជនជាតិអាមេរិករាប់ពាន់នាក់ចេញពីអាហ្គានីស្ថានរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកអែនតូនីប្លេខិនបានឲ្យដឹងថាតាមរយៈបណ្ដាញសង្គម Twitter សហរដ្ឋអាមេរិកចូលរួមជាមួយសហគមន៍អន្តរជាតិក្នុងធានាឲ្យបានថាជនជាតិអាហ្គានីស្ថាននិងពលរដ្ឋអន្តរជាតិនានាដែលមានបំណងចង់ចាកចេញទទួលបានការអនុញ្ញាតឲ្យធ្វើសកម្មភាពនេះគណៈដែលផ្លូវគោកជើងហោះហើរនិងការឆ្លងកាត់ព្រំដែនត្រូវតែបើកជានិច្ចគួរបញ្ជាក់ផងដែរថាក្រុមតាលីបង់បានធ្វើការប្រកាសពីការបញ្ចប់សង្គ្រាមនៅអាហ្គានីស្ថានបន្ទាប់ពីកងកម្លាំងរបស់ពួកគេបានចូលទៅគ្រប់គ្រងវិមានប្រធានាធិបតីអាហ្គានីស្ថាននៅក្នុងរដ្ឋធានីកាប៊ុលគណៈដែលកងទ័ពអាមេរិកបានចាក់ចេញហើយប្រទេសលោកខាងលិចមួយចំនួននៅថ្ងៃច័ន្ទនេះបានបន្តជម្លៀសពលរដ្ឋរបស់ពួកគេរាប់ពាន់នាក់ដើម្បីចាក់ចេញពីអាហ្គានីស្ថានផងដែរ
Provida, the spring soccer peep, me propop be the pot to a pnum compote, Saturday right be Tomajit, long cut propon jumro, microwage lat be Saharot, Amrit.